ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថា K01 ត្រូវបាននាយកដ្ឋានព័ត៌មាននិងសត្វទូកោះហាងនៅព្រឹកមិញនេះចាសតែមកជួបអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមគុំលេចចេញនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតលោកខឿនសុកឡាដែលគេស្គាល់ឈ្មោះថា K01 ត្រូវបាននាយកដ្ឋានព័ត៌មាននិងសត្វទូក៏ហៅនៅព្រឹកមិញនេះចាក្រោយពេលដែលបានធ្វើការ live ផ្ទាល់បំពេញសង្គមតាកតុងនឹងជំងឺផ្លូវដង្ហើមថ្មីវីរុសកូវីដ-19នៅមុខមន្ទីរពេទ្យរុស្ស៊ីកាលពីម្សិលមិញជាការកោះហៅពីសំណាក់នាយកដ្ឋានព័រមៀននិងសតូគឺបានធ្វើការអប់រំណែនាំចំពោះលោក K01 អំពីការផ្សព្វផ្សាយព័រមៀនហើយ K01 ក៏បានធ្វើការសំទូនិងសន្យាមិនឲ្យមានរឿងនេះកើតឡើងម្ដងទៀតនោះទេចាគួរបញ្ជាក់ផងដែរថាកាលពីព្រឹកមីនេះដែលនៅក្នុងសន្និសីទសារព័រមៀនអំពីជំងឺរលាកផ្លូវដង្ហើមថ្មីកូវីដ-19សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីក៏បានធ្វើការស្ដីបន្ទោសខ្លាំងៗទៅកាន់ K01 ដែលធ្វើខ្លួនមិនសមជាអ្នកសារព័ត៌មានទាល់តែសោះចានឹងគ្មានវិជ្ជាជីវៈសូម្បីតែបន្តិចចាទោះជាយ៉ាងណាក្ដីសម្ដេចតេជោក៏បានអំពាវនាវដល់អ្នកលេងបណ្ដាញសង្គម Facebook ក៏ដូចជាអ្នកសារព័ត៌មានសូមធ្វើការផ្សព្វផ្សាយព័ត៌មានពិតកុំបំពុលសង្គមដែលធ្វើឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចនិងចលាចលចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា